You make me happy when skies are gray. You'll never know, dear, how much I love you. So please don't take my Sunsilk away. You are my Sunsilk. សារធាតុល្អបំផុតពីធម្មជាតិនៅក្នុងគ្រប់សាប៊ូកក់សក់សិនស៊ីលថ្មីនឹងជួយដោះស្រាយបញ្ហាសក់ដែលអ្នកជួបប្រទះប្រកបដោយប្រសិទ្ធភាពជាងពេលណាណាទាំងអស់តើសាប៊ូកក់សក់សិនស៊ីលថ្មីណាមួយត្រូវនឹងសក់របស់អ្នក